ដុះវិញបាទនេះគឺជារបៀបផ្សំមែកក្រូចយើងរើសមើលមែកណាដែលល្អរួចហើយយើងកាត់សំបកកលឹងជាមួយវិញហើយកាត់រួចយើងកោសលំអិលវានៅលើយកជាតិលឿវាចេញអស់ជាតិពណ៌លឿងលល្អលើហ្នឹងកោសចេញជ្រះជាតិមកលើវាហ្នឹងពណ៌ស្អាតយើងបិទដីមកហើយសំបកយើងកាត់ប្រហែលជា3ផឹងទៅហើយយើងប្រើថ្នាំជំនួយឫសលាបថ្នាំជំនួយនេះរបស់វៀតណាមវិញគឺថ្នាំជំនួយឫសមានពីច្រើនប្រភេទណាអាចប្រើមួយណាក៏បានណាទីដីទាំងអស់បានដីហើយដីយើងលោតនឹងហើយឫសហើយយើងយកដីសំខាន់ដីនឹងស្អិតបិទទៅជាប់រដីហើយរឿងស្អិតយកតបកលឹងវិញទៅយើងយកថងរុំទៅដីក៏អត់ស្អិតដីរាយដីរាយយើងលាយវាឲ្យយើងស្អិតតិចចាំយកតបបន្តជាប់បន្តយើងលាបថ្នាំបដោះឫសសិនបានយើងបិទនេះដាក់បដោះឫសចូលបន្តិចមានស្ទះវាអូអានឹងគេមកសើឆ្នាំហ្នឹងសើខ្ញុំឃើញបោះថៃជិះអត់ជាមកសើហងជាទឹកស្អិតមកនេះមកយេជិញអេមើលឌីដៅអេមមិនយួនអូមិនស្មាតយួនហ្នឹងសើយួនយួនអាយចូលដីណែនហ្នឹងមកនេះយ៉ាងមកមួយខែយើងដឹងទៅមួយខែរយៈពេលមួយខែទៅ2ខែដល់បោះហើយយើងប្រើថង់ផ្លាស្ទិកពូថ្លាទៅដើម្បីស្រួលមើលហ្នឹងមានតែបាក់អីមើលយើងប្រើថង់ផ្លាស្ទិករុំពីក្រៅថ្លាយើងហុំអាហ្នឹងសំណុកយើងមើលវាដុះម្ដងណាបើយើងដាក់សកៃដងវាដុះមកចេញមកធ្លុះសកៃដងមកអូយើងប្រើសកៃដងមិនគេច្រាំទេបាច់ទេយើងដាក់ដីដែរប៉ុន្តែយើងយកសកៃដងរុំពីក្រៅសកៃដងរុំមកយកថងហ្នឹងតែបានដាក់ទៅមិនបាទថងរុំនេះយើងប្រើថងថ្លាដើម្បីស្រួលមើលថាពេលណារឹសវាដុះរឹសវារៀងតាំងដូចណាបាទបងប្អូនអាចរៀនតាមបានគាត់គឺជាអ្នកជំនាញផ្នែកកសិកម្មប៉ុណ្ណឹងហើយយកគេហៅតែហេបងប្អូនអាចតាកតងអាចខមមិនមកពីក្រោមហ្នឹងមកដែរយកពេលចង់បដោះកោចក្រូចជីបាងក៏បានក្រូចពោះសាត់ទៀតក្រូចគ្រប់ប្រភេទបដោះគាត់បដោះអាជីវ័យគឺរាប់ពាន់ដើមហើយបដោះរាប់ម៉ឺនដើមហើយមិនត្រឹមពាន់ទេតែលក់តែលេងលក់ជាលក្ខណៈមិនធំមិនច្រើនពេកល្មមនេះងាយស្រួលតែមួយទៀតចាស់ស្រេចបានណាហើយចងវាអំណិនមកដើម្បីឲ្យចងឲ្យតឹងហ្នឹងមកយូនវាបាយអញ្ចឹងណាក្រូចបាយអញ្ចឹងបានគេដាក់ថងសំរៀនម្ដងទៀតប៉ុនយើងបាយតែដុសឫសហើយយកទៅដាក់ម្ដីមករួចរាល់បាទរួចរាល់ហើយ
ទៅ2ខែដុះឫសមកតាមហ្នឹងគេចេញមកអញ្ចឹងមកអាក្រមក៏ដុះចេញមកអញ្ចឹងចេញចាក់ទៅចាក់រកគ្នាហ្មងដល់ពេលយើងកាត់យើងកាត់តាណាយើងកាត់តាម្ដុំហ្នឹងមកយកណាយើងណាដៃអើដល់ទំនឹងបាយកំយបាយមកបាយដីមកប៉ះដីកាត់ទំនឹងមកយកទៅដាំទៅមកដាំហ្នឹងដល់ពេលអាខាងលើយើងកាត់មែកចោលទិញទុយអត់ទេបាច់កាត់ទេអាហ្នឹងយើងរើសអស់មែកលោអស់ហើយអូខេរើសយកមែកលោអស់ហើយតែផ្លែមែកហ្នឹងក៏ផ្លែដែរមែកហ្នឹងក៏ផ្លែដែរក្រូចនឹងឆ្ងាញ់អត់